Serra រំពឹងថាកីឡាករក្រុមជម្រើសជាតិអង់គ្លេសម្នាក់ជាប់ឈ្មោះជាកីឡាករគំរូបំផុតនៅ World Cup 2022អតីតខ្សែប្រយុទ្ធឆ្នើមរបស់ក្រុមបាល់ទាត់ជម្រើសជាតិអង់គ្លេសនឹង Newcastle United លោក Alan Shearer បាននិយាយថាជុត Bellingham ជាកីឡាករវ័យក្មេងល្អបំផុតប្រចាំព្រឹត្តិការណ៍ FIFA World Cup 2022 ខ្សែបម្រើរបស់បារាជេដតម៉ង់រកគ្របបាល់ទី១សម្រាប់ក្រុមតោកម្ណៃអង់គ្លេសក្នុងព្រឹត្តិការណ៍បាល់ទាត់ពិភពលោកក្នុងជ័យជំនះ6-2លើអ៊ីរ៉ង់នៃវគ្គចែកពូលហើយគេបានរួមចំណែកបញ្ជូនឲ្យមុនរងក្រុមស៊ុតបេនជូទីតំណាង सेने គាល់នៅក្នុងវគ្គ16ក្រុមចុងក្រោយសមត្ថភាពដ៏ល្អរបស់កីឡាករវ័យ19ឆ្នាំរូបនេះត្រូវបានលោក Chery រំពឹងថាគេអាចនឹងក្លាយជាកីឡាករវ័យក្មេងលលំផុតប្រចាំព្រឹត្តិការណ៍ World Cup នៅកាតាចុងឆ្នាំនេះ អតិថិតខ្សែប្រជយរូបនេះបានសរសេរនៅក្នុងកอลមនៃសារព័ត៌មាន BBC ថាអង់គ្លេសធ្វើបានល្អនៅក្នុងពីរព្រឹត្តិការចុងក្រោយប៉ុន្តែខ្ញុំគិតថាមានភាពខុសផ្ល្លែកនេះពេលនេះកាលពី4ឆ្នាំមុនយើងមិនមែនជាក្រុមដែលមានកីឡាករដែលមានទេពកោសល្យល្អប៉ុណ្ណឹងទេនៅ World Cup ប៉ុន្តែយើងរៀបចំក្រុមបានយ៉ាងល្អជាមួយស្មារតីក្រុមដ៏អស្ចារ្យនិងអាចនាំឲ្យយើងឈានទៅដល់វគ្គប្រកណ្ដាលប្រដាល់ព្រាត់យើងនៅមានកម្រងមួយ ហើយការរួមរំគ្នាស្ថនៅដដាលប៉ុន្តែយើងមានបົດពិសោធន៍ច្រើនជាងមុនហើយយើងមានកីឡាករវ័យក្មេងដែលមានទេពកោសលជ ூட் Bellingham ផងដែរ Bellingham ប្រハជាកីឡាករវ័យក្មេងប្រចាំព្រឹត្តិការណ៍ World Cup លើកនេះការលេងរបស់គេទល់នឹង Senegal ពិតជាល្អដែលมันគួរជាហើយគេនាំ Jude Bellingham ដែលខុសប្លែកមកកាន់ក្រុមអង់គ្លេសមួយនេះដែលมันធ្លាប់មានកាលពី4ឆ្នាំមុន